សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់នៅថ្ងៃច័ន្ទទី 6 ខែមីនាឆ្នាំ 2017នេះខ្ញុំស្រីលក្ខិណានឹងសហការីក្រុមផ្សាយខេមរៈភាសានៃ VOA សូមស្វាគមន៍មកលោកអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ដើមលោកភីសុភីដាសូមជូនដើមរឿងនៃព័ត៌មានសំខាន់ៗនៅរាត្រីនេះ កូរ៉េខាងជើងរងការតក្កតោសចំពោះការបាញ់មីស៊ីលរបស់ខ្លួននៅថ្ងៃច័ន្ទនេះ ប្រធាន FBI ស្នើក្រសួងយុទ្ធសាស្ត្រសហរដ្ឋអាមេរិកឲ្យតតាំងការចាប់ប្រកាន់របស់លោកដូណាល់ត្រាំលើការលួចថតសម្លេងតាមទូរស័ព្ទនៅក្នុងរដ្ឋបាលរបស់លោកបារ៉ាក់អូបាម៉ារដ្ឋអាជ្ញាពិសេសកូរ៉េខាងត្បូងថាលោកស្រីប្រធាននៃទឹកដីផាកគិនហ៊ីនិងមិត្តភ័ក្ដិលោកស្រីបានទទួលលុយសំណូកពីក្រុមហ៊ុន Samsung នៅក្នុងការផ្សាយរបស់ VOA ជាបន្តទៅនេះ យើងមានសេចក្តីរីកាអំពីលោកហ៊ុនសែនគម្រាមចាប់ខ្លួនមន្ត្រីអង្គការសង្គមស៊ីវិលមួយរូបដែលបានផ្ដល់បទសម្ភាសន៍ទៅកាន់អ្នកកាសែតពាក់ព័ន្ធនឹងការបៃធ្លីសម្លេងសន្ទនាតាមទូរស័ព្ទរវាងរូបលោកនិងលោកកឹមសុខាលោកហែងនេះច្រើនដងហើយអាម្នាក់ហ្នឹងច្រើនដងប្រយ័ត្នហោះប្រមាណហើយតែច្រើមប្រហើនគឹបអ្នកដាក់គឹបនឹងគឺច្បាប់គេគឹបមិនខ្ញុំធ្វើទេហើយយល់កុំប្រហើនអីសោះ នឹងសេចក្តីរាយការណ៍មួយទៀតអំពីអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិចំនួន73អំពាវនាវឲ្យបញ្ឈប់ការយាយីទៅលើអ្នកការពារសិទ្ធិមនុស្សនៅកម្ពុជាជាបន្ទាន់បន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងជូនកម្មវិធី Hello VOA នៅរាត្រីនេះយើងខ្ញុំនឹងជួយលោកអ៊ូវីរៈប្រធាននឹងស្ថាបនិកវេទិកាអនាគតមកពិភាក្សាប្រធានបទអំពីបញ្ហាអធិភាពសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ 2017 បាទលោកអ្នកចង់ចូលរួមសូមទូរស័ព្ទទៅកាន់យើងខ្ញុំតាមលេខ012 51 6194ឬលោកអ្នកអាចសរសេរជាសំណួរទៅយើងខ្ញុំនៅក្នុងបណ្ដាញ Facebook របស់ VOA ដែលមាន @ facebook.com/voakmai លោកអ្នកនឹងបានស្ដាប់សេចក្តីរាយការណ៍នឹងកម្មវិធី Hello VOA ក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកភីសុភីដាសូមអញ្ជើញលោកសុភីដាបាទសូមអរគុណលក្ខិណាប្រទេសកូរ៉េខាងជើងបានបាញ់គ្រាប់ផ្លោងមីស៊ីលចំនួន 4 គ្រាប់នៅថ្ងៃច័ន្ទនេះ លោកនាយករដ្ឋមន្ត្រីជប៉ុនស៊ីនโซអាបេបានប្រកាសក្នុងអំឡុងពេលប្រជុំសភាថាគ្រាប់ផ្លោងមីស៊ីលរបស់កូរ៉េខាងជើងចំនួន 3 គ្រាប់បានធ្លាក់ចូលក្នុងដែនសមុទ្រតំបន់សេដ្ឋកិច្ចផ្តាច់មុខរបស់ជប៉ុនលោកអាបេបាននិយាយយ៉ាងដូចនេះថាការបាញ់គ្រាប់មីស៊ីលនេះគឺជាការរំលោភយ៉ាងច្បាស់លើសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលយើងមិនអាចអត់អោនឲ្យបានយើងបានថ្កោលទោសកូរ៉េខាងជើងយ៉ាងខ្លាំង មន្ត្រីយោធាកូរ៉េខាងត្បូងបាននិយាយថាគ្រាប់ផ្លោងមីស៊ីលជាច្រើនគ្រាប់ត្រូវបានបាញ់ចេញពីតំបន់ថងឆាងរីនៅជិតព្រំដែនរបស់កូរ៉េខាងជើងជាមួយនឹងប្រទេសចិននាយកនាំពាក្យក្រសួងការបរទេសសហរដ្ឋអាមេរិកបានថ្កោលទោសសកម្មភាពរបស់កូរ៉េខាងជើងនៅក្នុងសេចក្តីប្រកាសមួយដែលបានចេញផ្សាយកាលពីថ្ងៃអាទិត្យម្សិលមិញសកម្មភាពរបស់កូរ៉េខាងជើងលើកនេះធ្វើឡើងស្របពេលដែលប្រទេសកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកកំ
បស់ក្រុមជុងយ៉ាងថ្កោលទោសកាលពីសមយុទ្ធយោធារួមគ្នាឆ្នាំមុនរវាងកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកកូរ៉េខាងជើងបានបាញ់គ្រាប់មីស៊ីលជាច្រើនគ្រាប់ទាំងគ្រាប់ដែលបានហោះបានចម្ងាយខ្លីនិងគ្រាប់ហោះបានចម្ងាយមធ្យមនិងបានប្រកាសថាខ្លួនអាចនឹងដាក់ក្បាលគ្រាប់នុយក្លេអ៊ែរបន្ទាប់ពីលើគ្រាប់មីស៊ីលទៀតផងលោក James Comey ប្រធានទីភ្នាក់ងារ FBI របស់សហរដ្ឋអាមេរិកបានស្នើឲ្យក្រសួងយុតិធម៌តតាំងជាមួយនឹងការចោទប្រកាន់របស់លោកប្រធានាធិបតី Donald Trump ដែលថាលោកអតីតប្រធានាធិបតី Barack Obama បានបញ្ជាឲ្យមានការលួចថតសម្លេងតាមទូរស័ព្ទនៅឯអាគារ Trump Tower នៅក្នុងទីក្រុង New York កាលពីឆ្នាំមុនមន្ត្រីរដ្ឋាភិបាលអាមេរិកដែលបាននិយាយទៅកាន់ទីភ្នាក់ងារព័ត៌មាន Associated Press, Washington Post និង New York Times បានបញ្ជាក់ថាការស្នើរបស់លោក Comey ធ្វើឡើងបន្ទាប់ពីការចោទប្រកាន់របស់លោក Trump នៅលើប្រព័ន្ធ Twitter កាលពីថ្ងៃសៅរ៍សប្តាហ៍មុនមានរូបបញ្ចូលទាំងការប្រៀបធៀបជាមួយនឹងលោកអតីតប្រធានាធិបតី Richard Nixon ដែលបានលាលែងពីតំណែងនៅក្នុងឆ្នាំ1974ដោយសាររឿងអាស្រូវផងដែរលោក Trump មិនបានផ្ដល់ភស្តុតាងណាមួយដើម្បីគ្រប់គ្រងចំពោះការអះអាងរបស់លោកនោះទេអ្វីដែលមិនច្បាស់នោះគឺថាហេតុអ្វីលោក Comey មិនព្រមតតាំងចំពោះការអះអាងរបស់លោក Trump នេះដល់ខ្លួនលោកគឺជាប្រធាន FBI នៅក្នុងរដ្ឋបាលរបស់លោកប្រធានាធិបតី Obama ហើយទីភ្នាក់ងារ FBI របស់លោកបានដឹកមុខគេនៅក្នុងការស៊ើបអង្កេតកំពុងបន្តលើករណីឥទ្ធិពលរបស់ប្រទេសរុស្ស៊ីលើការបោះឆ្នោតរើសប្រធានាធិបតីសហរដ្ឋអាមេរិកកាលពីឆ្នាំមុននៅក្រោមច្បាប់របស់សហរដ្ឋអាមេរិកប្រធានាធិបតីមិនអាចបញ្ជាឲ្យមានការលួចថតសម្លេងតាមទូរស័ព្ទរបស់ជនណាម្នាក់នោះទេ
ប៉ុន្តែវាអាចទៅរួចប្រសិនបើមានការយល់ព្រមពីចៅក្រមសហព័ន្ធនិងផ្អែកលើហេតុផលសមរម្យអតញ្ញាពិសេសរបស់ប្រទេសកូរ៉េខាងត្បូងបាននិយាយថាលោកស្រីប្រធាននាយកប្តីផាកិនហ៊ីនិងលោកស្រីឆេសុនស៊ីលជាប់សង្ស័យថាបានទទួលលុយសំណុកពីក្រុមហ៊ុន Samsung លោករដ្ឋអញ្ញាពិសេសផាកយ៉ុងស៊ូបានបញ្ជាក់នៅក្នុងសេចក្តីប្រកាសមួយនៅថ្ងៃច័ន្ទនេះថាលុយសំណុកដែលលោកស្រីប្រធាននាយកប្តីផាកិនហ៊ីនិងលោកស្រីឆេសុនស៊ីលយកពីប្រធានក្រុមហ៊ុន Samsung លោកលីជាយ៉ុងនោះគឺជានិមិត្តរូបមួយនៃរង្វង់អំពើពុករលួយចាក់ឬសចាក់គល់នៅក្នុងសង្គមកូរ៉េខាងត្បូងនិងមានគោលបំណងធានាថាលោកលីជាយ៉ុងនៅតែជាប្រធានរបស់ក្រុមហ៊ុន Samsung ដដែលលោករដ្ឋអញ្ញាបាននិយាយបន្ថែមទៀតថាការស៊ើបអង្កេតរយៈពេលយូរនេះគឺផ្ដោតលើរឿងអាស្រូវដែលបណ្ដាលមកពីការប្រើប្រាស់សិទ្ធិអំណាចរបស់រដ្ឋាភិបាលសម្រាប់ផលប្រយោជន៍បុគ្គលនិងសម្រាប់លួចបន្លំរដ្ឋាភិបាលនិងក្រុមហ៊ុនអាជីវកម្មលោកលីជាយ៉ុងត្រូវគេរាយការណ៍ថាបានបង់ថវិកាចំនួន $636,000,000ទៅឲ្យលោកស្រីឈៀសុនស៊ីលដើម្បីទទួលបានការជួយជ្រោមជ្រែងពីលោកស្រីប្រធាននាយកប្តីផាកិនហ៊ីក្នុងការទទួលបានការយល់ព្រមពីក្រុមហ៊ុន National Pension Service ដើម្បីបោះឆ្នោតគាំទ្រលោកលីឲ្យនៅធ្វើជាប្រធានក្រុមហ៊ុន Samsung ដដែលលោកស្រីប្រធាននាយកប្តីផាកលោកស្រីឈេនិងទាំងលោកលីទាំងអស់គ្នាបានបដិសេធចំពោះការចោទប្រកាន់នេះលោកប្រធាននាយកប្តីសហរដ្ឋអាមេរិក Donald Trump ត្រូវគេរំពឹងថានឹងចុះហត្ថលេខាលើបទបញ្ជាប្រធាននាយកប្តីថ្មីមួយនៅថ្ងៃច័ន្ទនេះដែលបទបញ្ជានេះនឹងផ្អាកការទទួលយកជនភៀសខ្លួននិងការរារាំងអ្នកដែលមកពីប្រទេសដែលមានប្រជាជនកាន់សាសនាអ៊ីស្លាមច្រើនជាងគេចំនួន6ប្រទេសចូលមកក្នុងទឹកដីសហរដ្ឋអាមេរិកបទបញ្ជាថ្មីនេះគឺជាច្បាប់កែប្រែរបស់បទបញ្ជាពីមុនដែលលោក Trump បានចុះហត្ថលេខាកាលពីចុងខែមករាបទបញ្ជាពីមុននោះបានហាមឃាត់ពលរដ្ឋដែលមកពីប្រទេសអ៊ីរ៉ាក់អ៊ីរ៉ង់សៀរីលីប៊ីយេម៉ែនសូម៉ាលីនិងស៊ូដង់មិនឲ្យចូលមកក្នុងទឹកដីសហរដ្ឋអាមេរិកជាបណ្ដោះអាសន្នប៉ុន្តែបទបញ្ជាពីមុននោះត្រូវបានតុលាការកំពូលសហព័ន្ធរារាំងមិនឲ្យអនុវត្តមន្ត្រីរដ្ឋាភិបាលនិយាយថាបទបញ្ជាថ្មីនេះនឹងដកប្រទេសអ៊ីរ៉ាក់ចេញពីបញ្ជីប្រទេសហាមឃាត់ទាំងនោះអតីតនាយករដ្ឋមន្ត្រីបារាំងលោក François Fillon បាននិយាយថាលោកនឹងបន្តយុទ្ធនាការរបស់លោកដើម្បីក្លាយជាប្រធាននាយកប្តីបារាំងនៅក្នុងការបោះឆ្នោតខាងមុខទោះបីជាមានរឿងអាស្រូវដែលស្ទើរតែធ្វើឲ្យប៉ះពាល់ដល់បេក្ខភាពជាប្រធាននាយកប្តីរបស់លោកក៏ដោយលោក Fillon បានបញ្ជាក់ដូចនេះកាលពីថ្ងៃអាទិត្យម្សិលមិញដែលការបញ្ជាក់នេះបានធ្វើឡើងតែក្នុងរយៈពេលប៉ុន្មានម៉ោងប៉ុណ្ណោះបន្ទាប់ពីលោកបានបង្ហាញវត្តមាននៅពីមុខអ្នកគាំទ្រជាច្រើនអ្នកនៅក្នុងទីក្រុងប៉ារីសលោកបានបញ្ជាក់យ៉ាងដូចនេះថាគ្មាននរណាម្នាក់អាចរារាំងខ្ញុំពីបេក្ខភាពជាប្រធាននាយកប្តីនោះទេជាថ្មីម្ដងទៀតខ្ញុំស្ដាប់តាមអ្វីដែលពួកគេប្រាប់ខ្ញុំប៉ុន្តែខ្ញុំចង់បញ្ជាក់ថាខ្ញុំត្រូវបានគេតែងតាំងស្របតាមលទ្ធិប្រជាធិបតេយ្យដូច្នេះគ្មាននរណាម្នាក់អាចបង្ខំខ្ញុំឲ្យបញ្ចប់បេក្ខភាពជាប្រធាននាយកប្តីរបស់ខ្ញុំនោះទេគណៈប្រតិភូនៃអគ្គរដ្ឋទូតក្រុមប្រឹក្សាអង្គការសហប្រជាជាតិបានធ្វើដំណើរទៅកាន់ប្រទេសដែលរងគ្រោះដោយសារការបះបោររបស់ក្រុមបូកូហារ៉ាមកាលពីថ្ងៃអាទិត្យម្សិលមិញដែលបានទៅទស្សនកិច្ចនៅក្នុងជំរំជនកិច្ចចេញពីផ្ទះសំបាននៅក្នុងទីក្រុងម៉ៃឌូគូរីប្រទេសនីជេរីយ៉ាក្រុមគណៈប្រតិភូទាំងនេះកំពុងធ្វើទស្សនកិច្ចរយៈពេល4ថ្ងៃនៅក្នុងតំបន់លេកឆាតបេសិនដោយធ្វើដំណើរទៅកាន់ប្រទេសកាមេរូនប្រទេសឆាតនិងប្រទេសនីជេគណៈប្រតិភូទាំងនោះបានជួបជាមួយនឹងក្រុមស្ត្រីដែលរស់នៅក្នុងជំរំដែលនៅក្នុងជំរំនោះមានមនុស្សប្រហែល7000នាក់រស់នៅគណៈប្រតិភូទាំងនោះបានស្ដាប់ប្រវត្តិជីវិតរបស់ក្រុមស្ត្រីទាំងនោះតាំងពីប្រវត្តិជាស្ត្រីមេម៉ាយនិងការរងទុក្ខបុកម្នេញពីក្រុមភេរវកបូកូហារ៉ាមដែលបានធ្វើការបះបោរនៅក្នុងតំបន់អេសានប្រទេសនីជេរីយ៉ាចាប់តាំងពីឆ្នាំ2009មកលោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តបន្តទៅនេះលោកអ្នកនឹងបានស្ដាប់សេចក្តីរាយការណ៍អំពីលោកហ៊ុនសែនគម្រាមចាប់ខ្លួនមន្ត្រីអង្គការស៊ីវិលមួយរូបដែលបានផ្ដល់បទសម្ភាសន៍ទៅកាន់អ្នកកាសែតពាក់ព័ន្ធនឹងការបែកធ្លាយសម្លេងសន្ទនាតាមទូរស័ព្ទរវាងរូបលោកនិងលោកកឹមសុខានិងសេចក្តីរាយការណ៍មួយទៀតអំពីអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិចំនួន78អំពាវនាវឲ្យបញ្ឈប់ការយាយីទៅលើអ្នកការពារសិទ្ធិមនុស្សនៅកម្ពុជាជាបន្តបន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងជូនកម្មវិធី Hello VOA នៅថ្ងៃត្រីនេះយើងខ្ញុំអញ្ជើញលោកអ៊ូវីរៈប្រធាននិងស្ថាបនិកវេទិកាអនាគតមកពិភាក្សាប្រធានបទអំពីបញ្ហាអតិភិបសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017បាទលោកអ្នកចង់ចូលរួម
Sôm tụ sập tất cả những nhóm tam lịch sơn đập bí, hà sập mùi cài sập bún. Thứ lúc này ad sẽ chia sầm nuôi từ những Facebook là bỏ VOA. Em biết ad sẽ thán facebook.com/VOA Lúc này có bông tài sản đạp gặp xài bằng tòa bắt đầu VOA vì rõ thật thiên Washington. Mình trái ông ca xong cùng xì vời mùi rút đại bàn bắt đầu bọt xâm thiết tất cả nẹ xa bỏ ra miến. Bẹp bọn nâng ca bài thị xâm lên xâm tình yêu tàm tù được sắp đặt bọn lục này dù ra mình trái hôn sáng, chứ mũi nâng lục cầm sụt khá. Tất bàn lục hôn sáng cùng riêng chập khuôn. Nóng nốt lục hôn sáng có bàn bỏ miến chập khuôn nẹ xa bỏ ra miến. Đại chốc sai xâm đầy đặt bọn nồn nàm mà nẹ. Đã cả nhà căn vật chất này VOA chuẩn xịt đầy đi cá pi để chia tay phần ông bánh đối tỏ tề lâu nay vừa anh Montrey hôn sai nửa bậc ngày chăn đi ban cùng riêng chập luôn Montrey ông ca sùng cùng si với nàng nẹt cả sát đã phun thanh nhiệt kia person ban nẹt tiếng nút nỉ giấy rồi chọc sai bẹp pon nàng nỉ vô bãi đặt vội bắp bót đòn sợi robot nẹt đỏ tề lục hôn sai ban cùng riêng bắp nick nông pithi ba cà rốt than sang song pleasure robot cong sai tì pi cầm nát tì pi nàng sầm phốt đại prapra pleasure robot cong sai tì pi cầm nát tì mùi Lục hôn sáng bàn thay đại mệnh bệnh tranh chấm mối mệnh tây ông ca sơn cung si vơ tây rụp nước bàn phật đa sấm phết đa sát bàn bờ miền mùi chấm nuôn bẹ pon nâng sầm lấy bài thề ca san tân địa tam chư sáp bờ viên lốc nâng lốc cầm sực hà lốc lực lang thả nẹt thợ ca sơn cung si vơ mệnh tây nịt dây bị phết bẹ pon nâng nịt vô bãi nụ tế hỏi lục thả tiếng sơn cung si vơ nâng nẹt sa bờ miền bờ sơn ba nịt dây rồi chọc sai bờ miền nam mối thợ ai bắp pon đa sát là bọn nẹt đột tế nụ nâng tây bờ chấm nâng cá chập luôn អាសិបប៉ះគេគុកឲ្យព្រោះអានឹងច្បាប់គេឲ្យជាប់គុកជាប់ច្បាប់បងលុយដែរបើអញ្ចឹងគេបង្កើតច្បាប់មកសម្រាប់តែលោកឯងអញ្ចឹងម្នាក់ប្រកាសអិនសេអូណាប្រកាសអង្គការក្រៅរដ្ឋាភិបាលនេះហើយដល់គេចាប់ថាគេប្រក្រាបចុះខ្លួនឯងនិយាយទៅស្អីប្រាំមិនទុកឲ្យហើយលោកឯងនេះច្រើនដងហើយអាម្នាក់ហ្នឹងច្រើនដងប្រយ័ត្នអស់ប្រមាណហើយតែច្រើមប្រហើនគឺច្បាប់គេគប់មិនខ្ញុំធ្វើទេឲ្យយល់កុំប្រហើនឲ្យសោះ បាទទោះបីជាមិនបញ្ចេញឈ្មោះអ្នកធ្វើអត្ថាធិប្បាយនោះក៏ដោយការថ្លែងរបស់លោកហ៊ុនសែនហាក់សម្ដៅលើលោកកុលបញ្ញានាយកប្រតិបត្តិនៃគណៈកម្មការដើម្បីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាហៅកាត់ថាខំហ្វ្រែលលោកកុលបញ្ញាបានប្រកាសបោះសម្ភារឲ្យអ្នកកសែតក្នុងស្រុកមួយចំនួនកាលពីម្សិលមិញពាក់ព័ន្ធនឹងការបៃធ្លាយសម្លេងសន្ទនាតាមទូរស័ព្ទរវាងលោកហ៊ុនសែននិងលោកកឹមសុខា ខ្សែអត់សម្លេងបៃធ្លាយនោះត្រូវបានបង្ហោះដោយម្ចាស់ទំព័រ Facebook មួយឈ្មោះសីហាដែលជាទំព័រ Facebook តែងបង្ហោះពីកិច្ចសន្ទនាជាច្រើនដែលម្ចាស់ទំព័រនោះអះអាងថាជាកិច្ចសន្ទនាតាមទូរស័ព្ទរបស់មន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងមួយចំនួនជាមួយដៃគូស្នេហារបស់ពួកគេកាលពីថ្ងៃសៅរ៍នេះម្ចាស់ទំព័រ លោកហ៊ុនសែនបានព្យាយាមជំរុញឲ្យលោកកឹមសុខាវាប្រហារលោកសំរងស៊ីដែលជាអតីតប្រធានគណៈបកសង្គ្រោះជាតិលោកកុលបញ្ញាបានប្រាប់ទៅកាសែតភ្នំពេញប៉ុស្តិ៍ពាក់ព័ន្ធនឹងសម្លេងនៃការបាយធ្លាយនោះថាការធ្លាយចេញខ្សែអត់សម្លេងបែបនេះមិនបង្ហាញពីភាពចាស់ទុំខាងសិលធម៌និងនយោបាយនោះទេលោកថាការបញ្ចេញខ្សែអត់សម្លេងនោះមិនប្រកាសថាបានផលខាងនយោបាយទេព្រោះអ្នកប្រើប្រាស់ព័ត៌មានតាមបណ្ដាញសង្គមជាច្រើនមានព័ត៌មានសម្
VOD ថាការទម្លាយសារសន្ទនាតាមទូរស័ព្ទនោះជាការចង់បង្កើតការសង្ស័យគ្នាទៅវិញទៅមកដែលអាចនាំឲ្យមានការបែកបាក់គូប្រកួតប្រជែងនយោបាយ VOA មិនអាចតាក់ទងសុំការឆ្លើយតបពីលោកគុលបញ្ញានាយកប្រតិបត្តិនៃគណៈកម្មការដើម្បីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាហៅកាត់ថាខុនហ្វ្រែលបានទេនារស៊ីលនេះ VOA ក៏បានព្យាយាមតាក់ទងសុំការអធិប្បាយពីមន្ត្រីសិទ្ធិមនុស្សនិងអ្នកវិភាគតែរហូតមកដល់ល្ងាចថ្ងៃច័ន្ទនេះនៅតែមិនមានអ្នកទទួលទូរស័ព្ទ ក្រោយការបែកធ្លាយតែមួយថ្ងៃលោកហ៊ុនសែនបានប្រាប់ទៅអង្គភាពសារព័ត៌មានក្នុងស្រុកដែលស្និទ្ធនឹងលោកនៅព្រឹកថ្ងៃអាទិត្យនេះថាខ្សែអត់សម្លេងដែលបែកធ្លាយនោះគឺជាការសន្ទនារវាងលោកនិងលោកកឹមសុខាពិតមែនលោកបន្ថែមថាសារនោះគ្មានការកាត់តនោះទេហើយថាប្រសិនបើលោកកឹមសុខាហ៊ានចេញមុខបដិសេធលោកនឹងបបួលលោកកឹមសុខាទៅស្បុតនៅព្រះអង្គដងកើ សារព័ត៌មានដែលស្និទ្ធជាមួយនឹងលោកនាយករដ្ឋមន្ត្រីនោះក៏បានផ្សាយពីការឆ្លើយតបរបស់លោកហ៊ុនសែនដែលបានលើកសរសើរម្ចាស់ទំព័រ Facebook ឈ្មោះសៃហាដែលមានសមត្ថភាពលួចស្ដាប់ការសន្ទនារបស់លោកជាមួយលោកកឹមសុខានៅព្រឹកនេះដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រមានបញ្ចេញសារជាខ្សែអត់សម្លេងរវាងលោកនិងលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិបន្ថែមទៀតប្រសិនបើលោកកឹមសុខានៅតែបដិសេធមិនទទួលស្គាល់ខ្សែអត់សម្លេងសន្ទនាតាមទូរស័ព្ទរវាងអ្នកទាំងពីរដែលទំព័រ Facebook ឈ្មោះសៃហាបានបង្ហោះកាលពីប្រមាណថ្ងៃមុនលោកអេងឆៃអៀងអនុប្រធានគណៈបកសង្គ្រោះជាតិប្រាប់ VOA នៅល្ងាចថ្ងៃច័ន្ទនេះថា
ខណៈបកសង្គ្រោះជាតិមិនខ្វល់ពីការបែកធ្លាយសម្លេងនៃការសន្ទនាណាមួយនោះទេហើយក៏មិនបារម្ភពីការបែកបាក់ផ្ទៃក្នុងបកនោះដែរ លោកអេងឆៃអៀងបានបន្ថែមពាក់ព័ន្ធនឹងការគម្រាមចាប់ខ្លួននិងអ្នកសារព័ត៌មានដែលថ្លែងនឹងផ្សព្វផ្សាយព័ត៌មាននយោបាយថាមិនមានច្បាប់ណាមួយចែងហាមមិនឲ្យនរណាម្នាក់បញ្ចេញមតិផ្នែកនយោបាយនោះទេ VOA មិនអាចតាក់ទងសុំការបកស្រាយពាក់ព័ន្ធនឹងវិធានការផ្លូវច្បាប់នៃការលួចស្ដាប់សំឡេងសន្ទនាតាមទូរស័ព្ទរបស់លោកហ៊ុនសែនជាមួយនឹងលោកកឹមសុខាពីលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃបានទេប៉ុន្តែលោកខៀវសុភ័ក្រធ្លាប់បានប្រាប់ VOA ពាក់ព័ន្ធនឹងការលួចស្ដាប់សំឡេងឆ្លងឆ្លើយតាមទូរស័ព្ទឯកជនដែលត្រូវបានបង្ហោះតាមបណ្ដាញអ៊ីនធឺណិតក្នុងពេលកន្លងមកថាសមត្ថកិច្ចនឹងមិនបើកការស៊ើបអង្កេតណាមួយពាក់ព័ន្ធនឹងការលួចថតសំឡេងបុគ្គលឯកជនមកផ្សព្វផ្សាយជាសាធារណៈនោះទេ ប្រសិនបុគ្គលដែលរងការលួចថតនោះមិនប្តឹងសមត្ថកិច្ចដើម្បីឲ្យធ្វើការស៊ើបអង្កេតក្នុងពេលនោះលោកខៀវសុភ័ក្រមិនបានឆ្លើយតបនឹងសំណួរដែលសួរថាតើការលួចស្ដាប់និងការលួចថតសម្លេងសន្ទនាតាមទូរស័ព្ទរបស់បុគ្គលយកមកផ្សព្វផ្សាយជាសាធារណៈនេះធ្វើឲ្យប៉ះពាល់បែបណាឬខុសនឹងច្បាប់កម្រិតណានោះទេអ្នកច្បាប់លើកឡើងថា ការដែលរដ្ឋាភិបាលមិនអើពើនឹងសកម្មភាពទាំងនោះបង្ហាញថារដ្ឋាភិបាលអសមត្ថភាពក្នុងការគ្រប់គ្រងប្រព័ន្ធទូរគមនាគមន៍ហើយថារដ្ឋាភិបាលកំពុងបំពេញច្បាប់យ៉ាងធ្ងន់ធ្ងរកន្លងមកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានព្រមានអ្នកវិភាគមន្ត្រីអង្គការសង្គមស៊ីវិលជាច្រើនបន្ទាប់ពីពួកគេបានផ្ដល់សម្ភាសន៍ដល់អ្នកសារព័ត៌មានពាក់ព័ន្ធនឹងការវិវត្តនយោបាយនៅកម្ពុជារាយការណ៍ពីរដ្ឋធានីភ្នំពេញនាងខ
ើជាតិនិងអន្តរជាតិចំនួន78បានអំពាវនាវឲ្យបញ្ឈប់ជាបន្ទាន់ចំពោះការយាយីតាមផ្លូវតុលាការនិងការប្រើប្រាស់អំពើហិង្សានានាទៅលើអ្នកការពារសិទ្ធិមនុស្សនៅកម្ពុជាកញ្ញាហ៊ានសុជាតានៃ VOA ជូនសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅជាថ្មីម្ដងទៀតអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិចំនួន78សម្ដែងការមិនពេញចិត្តចំពោះការបន្តឃុំខ្លួនអ្នកការពារសិទ្ធិមនុស្សនិងអំពាវនាវឲ្យបញ្ឈប់ជាបន្ទាន់ចំពោះការយាយីតាមផ្លូវតុលាការនិងការប្រើប្រាស់អំពើហិង្សានានាមកលើអ្នកការពារសិទ្ធិមនុស្សនៅកម្ពុជានេះបើយោងតាមសេចក្តីថ្លែងការណ៍រួមកាលពីថ្ងៃអាទិត្យម្សិលមិញទោះជាយ៉ាងណាក៏ដោយមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលកម្ពុជាបានបដិសេធការទទូចនេះដោយលើកឡើងថាតុលាការកម្ពុជាកំពុងបន្តនីតិវិធីតាមផ្លូវច្បាប់និងដោយឯករាជ្យលោកនីចរិយាអគ្គលេខាធិការរងកចបនិងមន្ត្រីសមាគមអាត64រូបផ្សេងទៀតរួមមានលោកនីសុខាលោកណៃវងដាលោកយីសុខសាននិងលោកស្រីលឹមមូនីត្រូវបានអង្គភាពប្រជាអង្គើពុករលួយខាត់ខ្លួននិងនាំទៅសាកសួរកាលពីចុងខែមេសាឆ្នាំ2016ហើយត្រូវបានតុលាការសម្រេចឃុំខ្លួនបណ្ដោះអាសន្នក្នុងពន្ធនាគារគិតត្រឹមថ្ងៃទី6ខែមីនាឆ្នាំ2017នេះអ្នកទាំង5ត្រូវបានឃុំខ្លួនអស់រយៈពេលចំនួន312ថ្ងៃឬប្រហែល10ខែក្នុងអំឡុងពេលនេះអ្នកទាំង5ត្រូវបានតុលាការបដិសេធការស្នើសុំនៅក្រៅឃុំអស់រយៈពេល6ដងហើយនេះបយងតាមសេចក្តីថ្លែងការណ៍ដដែលសេចក្តីថ្លែងការណ៍នេះលើកឡើងថាការវាយប្រហារលើអ្នកការពារសិទ្ធិមនុស្សនៅកម្ពុជានាពេលចុងក្រោយនេះគឺហាក់ដូចជាយុទ្ធសាស្ត្រដែលបានកត់ទុកយ៉ាងច្បាស់លាស់របស់អាជ្ញាធរកម្ពុជាក្នុងការដាក់ទណ្ឌកម្មនិងរារាំងនៅការបញ្ចេញសម្លេងជំទាស់នានាគណៈការបោះឆ្នោតឃុំសង្កាត់នឹងឈានចូលមកដល់ក្នុងរយៈពេល3ខែដ៏ខ្លីខាងមុខនឹងការបោះឆ្នោតជាតិនាឆ្នាំ2018អង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិទាំង78គូបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍ថាយើងមានការព្រួយបារម្ភចំពោះការកើនឡើងនៃភាពធ្ងន់ធ្ងរនៃការបង្ក្រាបរបស់រដ្ឋាភិបាលមកលើសេរីភាពមូលដ្ឋានដែលអ្នកការពារសិទ្ធិមនុស្សត្រូវបានខ្លាចជាកោដដែរនៃការគំរាមកំហែងការយាយីតាមផ្លូវតុលាការនិងការប្រើប្រាស់អំពើហិង្សាការវាយប្រហារមកលើបុគ្គលដែលធ្វើការលើបញ្ហាសិទ្ធិមនុស្សដោយសន្តិភាពនិងត្រឹមត្រូវតាមផ្លូវច្បាប់គឺជារឿងខុសច្បាប់និងមិនអាចទទួលយកបាននិងត្រូវតែបញ្ឈប់អ្នកស្រីចក់សុភីនាយិកាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាដែលជា
ហត្ថលេខី1រូបនៅក្នុងសេចក្តីថ្លែងការណ៍រួមនេះបញ្ជាក់ប្រាប់ VOA ថាអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិទាំង78ចង់ឲ្យរដ្ឋាភិបាលនិងតុលាការធានាថាមន្ត្រីការពារសិទ្ធិមនុស្សទាំង4រូបនិងបុគ្គលិកកជប1រូបទទួលបានសិទ្ធិជំនុំជម្រះដោយយុត្តិធម៌ចង់ឃើញនៅស្ថានភាពមួយដែលសិទ្ធិមនុស្សហើយជាពិសេសតួអង្គសំខាន់ដែលដើរតួក្នុងការលើកកម្ពស់ការការពារសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាយើងនឹងត្រូវបានការពារជាជាងការដែលត្រូវបានពីដាក់ទោសទណ្ឌនោះចា៎សេចក្តីថ្លែងការណ៍ដដែលនេះក៏បានលើកឡើងអំពីករណីរបស់សកម្មជនតវ៉ាដីធ្លីដ៏លេចធ្លោមួយរូបគឺលោកស្រីទេវនីដែលត្រូវបានតុលាការផ្តន្ទាទោសឲ្យជាប់ពន្ធនាគាររយៈពេល2ឆ្នាំកន្លះកាលពីសប្តាហ៍មុនពីបទប្រើប្រាស់អំពើហិង្សាដោយចេតនាបន្ថែមពីលើនេះសេចក្តីថ្លែងការណ៍បានរៀបរាប់បន្តទៀតថាអ្នកខ្លុំមើលការរំលោភបំពានសិទ្ធិមនុស្សចំនួន2រូបត្រូវបានតុលាការកោះហៅដើម្បីសាកសួរក្រោមការសង្ស័យថាបានប្រព្រឹត្តបទល្មើសពីបទហិង្សាដោយចេតនាអំឡុងពេលបាតុកម្មបើទោះជាពួកគេផ្ទាល់គឺជាជនរងគ្រោះនៃការវាយដំពីសំណាក់កងកម្លាំងសន្តិសុខក៏ដោយលោកសុកអេសាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាប្រាប់ VOA ថាសេចក្តីថ្លែងការណ៍នេះគឺជាការកាន់ជើងមន្ត្រីសង្គមស៊ីវិលគ្នាឯងប៉ុណ្ណោះលោកថាមិនថាបុគ្គលនោះមានសមាជិកជាអ្វីនោះទេពួកគេត្រូវប្រឈមនឹងការទទួលខុសត្រូវតាមផ្លូវច្បាប់ដូចគ្នាគាត់ជួលតែម្ខាងគាត់កាន់ជើងគ្នាគាត់ខ្មែរគ្រប់រូបមានសិទ្ធិស្មើគ្នាចំពោះមុខច្បាប់ចឹងទេមិនមែនថាជាព្រះសង្ឃសាសនាអ្នកបួសឬមួយក៏អង្គការក្រៅរដ្ឋាភិបាលឬសង្គមស៊ីវិលអីគេត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ទាំងអស់គ្នាតែប្រព្រឹត្តបទល្មើសហើយគឺត្រូវទទួលខុសត្រូវចំពោះមុខច្បាប់កាលពីថ្ងៃសៅរ៍ក្រសួងការបរទេសអាមេរិកបានចេញផ្សាយរបាយការណ៍មួយស្តីពីសិទ្ធិមនុស្សឆ្នាំ2016របាយការណ៍នេះឲ្យដឹងថាកម្ពុជាកំពុងជួបប្រទះបញ្ហាសិទ្ធិមនុស្សធ្ងន់ធ្ងររួមមានប្រព័ន្ធតុលាការគ្មានប្រសិទ្ធភាពនិងស្ថិតក្រោមឥទ្ធិពលរបស់អ្នកនយោបាយការកាន់លានិការរដ្ឋបិទសិទ្ធិសេរីភាពបញ្ចេញមតិព្រមទាំងការព្រមាននិងការចាប់ដាក់ពន្ធនាគារដើម្បីបំបិទសម្លេងប្រឆាំងនឹងរដ្ឋាភិបាលជាដើមលោកសុកអេសានលើកឡើងថាការវាយតម្លៃពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាថាមិនល្អនោះមិនមានអ្វីភ្ញាក់ផ្អើលនោះទេហើយលោកថារដ្ឋាភិបាលកម្ពុជាមិនបានលើកដៃចូលក្នុងភាពឯករាជ្យរបស់តុលាការនោះឡើយចឹងទេយើងឃើញថាយើងអត់មានចិត្តជ័យអីទៅក្នុងកិច្ចការតឡាការទេរាល់បញ្ហាដែលសម្បាច់ទៅជួហ៊ុនសែននយោបាយរដ្ឋត្រីទូមានប្រសាសន៍ពាក់ព័ន្ធនឹងបញ្ហាតឡាការមិនមានន័យថាបញ្ជាបង្គាប់ឬលុបដៃចូលកិច្ចការទៅក្នុងតឡាការទេជាការមានមតិដើម្បីបង្ហាញឲ្យឃើញថាការយកចិត្តទុកដាក់របស់ប្រព័ន្ធរដ្ឋាភិបាលចំពោះការសុខទុក្ខរបស់ជាពលរដ្ឋដែលពាក់ព័ន្ធនឹងផ្លូវតឡាការចឹងទេតឡាការចាត់ចែងយ៉ាងណាវាអាស្រ័យទៅលើសិទ្ធិឯករាជ្យរបស់តឡាការតាមរបាយការណ៍របស់ក្រសួងការបរទេសអាមេរិកដដែលវប្បធម៌និទានភាពនៅកម្ពុជានៅតែកើតមានបើទោះជានេះពេលកន្លងមករដ្ឋាភិបាលកម្ពុជាបានផ្តន្ទាទោសមន្ត្រីរបស់ខ្លួនមួយចំនួនយ៉ាងណាក្តីរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំហ៊ានសុជាតា VOA អស់លោកអ្នកស្ដាប់ជាទីមេត្រីតទៅទៀតនេះជាកម្មវិធី Hello VOA ប្រចាំខែរៀងរាល់ថ្ងៃច័ន្ទសប្តាហ៍ទី1យើងខ្ញុំតែងអញ្ជើញលោកឧវិរៈប្រធាននិងស្ថាបនិកវេទិកាអនាគតជីវៈខ្មិននៅរាត្រីនេះលោកនឹងពិភាក្សាប្រធានបទអំពីបញ្ហាអតិភិបសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017បើលោកអ្នកចង់ចូលរួមសូមទូរស័ព្ទទៅកាន់យើងខ្ញុំតាមលេខ012 51 51 94ឬលោកអ្នកអាចសរសេរជាសំណួរទៅយើងខ្ញុំនៅក្នុងបណ្ដាញសង្គម Facebook របស់ VOA ដែលមានអាសយដ្ឋាន facebook.com/voa ខ្មែរបន្ទាប់ពីការផ្សាយកម្មវិធី Hello VOA លោកភីសុភីដានឹងជូនព័ត៌មានអន្តរជាតិបញ្ចប់តទៅនេះខ្ញុំសូមប្រគល់នាទីនេះទៅលោកម៉ែនកំសេងដែលជាអ្នកសម្របសម្រួលកម្មវិធី Hello VOA នៅរាត្រីនេះចាសសូមអញ្ជើញលោកកំសេងបាទអរលោកអ្នកស្ដាប់មានគណៈបកនយោបាយចំនួន12បានចុះឈ្មោះបោះដើម្បីប្រកួតប្រជែងក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃទី4ខែមិថុនាខាងមុខនេះហើយមានតែគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិទេបានដាក់បេក្ខជននៅក្រុមនៅគ្រប់ឃុំសង្កាត់ទាំង1646រីឯគណៈបកដទៃទៀតគឺមានគណៈបកហ្វុនស៊ីមពេចគណៈបករួមរួមជាតិនិងគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យជាដើមបានដាក់បេក្ខជនដោយចន្លោះគឺមិនច្រើនទេសម្រាប់ការពិភាក្សានៅពេលយប់នេះលោកឧបរៈនឹងលើកឡើងពីបញ្ហាអតិភិបមួយចំនួនដែលខាងវេទិកាអនាគតយល់ថាគណៈបកនយោបាយគួរតែផ្ដោតរកវិធីដោះស្រាយដើម្បីជួយដល់ពលរដ្ឋនៅថ្នាក់មូលដ្ឋានបាទសូមជម្រាបសួរលោកឧបរៈបាទ
បាទសូមជម្រាបសួរបាទហើយសូមជម្រាបសួរដល់ប្រិយមិត្តតាមដានស្រាប់កម្មវិធីនេះផងដែរបាទបាទសូមអរគុណលោកប្រាក់បានជួបគ្នាម្ដងទៀតឥឡូវយើងចូលទៅដល់ចំណុចសំខាន់តែម្ដងតើអ្វីទៅជាបញ្ហាទីភាពដែលគណៈបកនយោបាយគួរតែដាក់នៅក្នុងកម្មវិធីនយោបាយរបស់ខ្លួនសម្រាប់ដោះស្រាយនៅក្រោយពេលដែលខ្លួនជាប់ដូចថាការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅពេលខាងមុខនេះបាទបាទបាទជាបឋមយើងត្រូវចាប់អារម្មណ៍ថាការបោះឆ្នោតនៅក្រមុកនៅឆ្នាំនេះនៅគឺនៅខែ6គឺជាការបោះឆ្នោតឃុំសង្កាត់តាមពិតបោះឆ្នោតឃុំសង្កាត់ក៏នៅទៅជាការបោះឆ្នោតនៃគណៈបកនយោបាយព្រោះអីបញ្ជីឃុំជាងសង្កាត់ទាំងឡាយគឺជាបញ្ជីរបស់គណៈបកអញ្ចឹងការបោះឆ្នោតនេះគឺតាមពិតយើងបោះឆ្នោតជ្រើសរើសគណៈបកដែលគណៈបករៀបចំបញ្ជីឈ្មោះបេក្ខជនតាមឃុំសង្កាត់នានាហើយគណៈបកណាដែលបានសម្លេងច្រើនជាងគេបានទូនាទីជាមេឃុំដែលប្រជាពលរដ្ឋយើងខ្ញុំគិតថាគាត់ដឹងតែទួលនីតិមេឃុំប៉ុន្តែគាត់បានដឹងពីទួលនីតិក្រុមប្រឹក្សាឃុំដែលអាចជាប់ឆ្នោតផងដែរនោះទេប៉ុន្តែជាទូទៅវិធានបទដែលយើងតាមការសិក្សាទៅគឺយើងឃើញវិធានបទមួយចំនួនដែលជាវិធានបទសារៈសំខាន់សម្រាប់ការបោះឆ្នោតមូលដ្ឋានហើយការបោះឆ្នោតមូលដ្ឋានឃុំសង្កាត់នេះគឺប្រហែលជាខុសវិធានបទបន្តិចបន្តួចទៅលើការបោះឆ្នោតថ្នាក់ជាតិហើយការបោះឆ្នោតថ្នាក់ជាតិខ្ញុំគាត់រំលឹកបន្តិចគឺជាការបោះឆ្នោតនៅខែ7ឆ្នាំ2018គឺមួយឆ្នាំជាងនៅខាងមុខនោះប៉ុន្តែបើសិនយើងមើលពីវិធានបទបោះឆ្នោតឃុំមានចំណុចមួយដែលយើងគួរចាប់អារម្មណ៍ចំណុចពីរដែលយើងគួរចាប់អារម្មណ៍មែនទែនគឺតាមការសិក្សាស្រាវជ្រាវមិនមែនដោយពួកខ្ញុំទេប៉ុន្តែដោយមជ្ឈដ្ឋានផ្សេងៗអង្គការអន្តរជាតិហើយនិង UNDP ក្តីគឺបានរកឃើញថាប្រជាពលរដ្ឋគិតថាមេឃុំមេភូមិបាននាយករដ្ឋមន្ត្រីមូលដ្ឋានគឺមានឥទ្ធិពលជាងគេទៅលើជីវិតរបស់ពួកគាត់ជីវការរស់នៅរបស់ពួកគាត់នឹងគឺគាត់គិតថាមន្ត្រីមូលដ្ឋានគឺមានឥទ្ធិពលជាងគេទី2គាត់មើលឃើញថាមន្ត្រីមូលដ្ឋានមិនសូវជាពុករលួយដូចជាស្ថាប័នផ្សេងៗទេស្ថាប័ននានាផ្សេងៗទេចំណុចនេះគឺបានន័យថាគាត់នៅបន្តមានទំនុកចិត្តហើយនឹងផ្ដល់តម្លៃទៅលើមន្ត្រីមូលដ្ឋានជាពិសេសគឺមេភូមិហើយនិងមេឃុំតែម្ដងនៅក្នុងនោះផងដែរវិធានបទដែលចាប់អារម្មណ៍មែនតើនោះគឺបើសិនជាយើងសួរគាត់ភាគច្រើនគាត់និយាយពីរឿងវិធានបទជាតិមួយចំនួនមានអំពើពុករលួយមានតាក់ទងរឿងអជនអន្តោប្រវេសន៍ខុសច្បាប់អីចឹងមានរឿងព្រំដែនប៉ុន្តែបើសិនយើងសង្កេតមើលពីការបោះឆ្នោតពីដើមមកគឺវិធានបទដែលចាប់អារម្មណ៍ជាងគេនោះគឺតាក់ទងរឿងការហៅអត់ច្បាប់ឬមួយក៏ភាពរញ៉េរញ៉ៃនៅតាមមូលដ្ឋានឬមួយក៏ភាពហិង្សានៅខាងនៅតាមមូលដ្ឋានដែលយើងចាត់ទុកថា crime ឬមួយក៏ជាបទល្មើសនានានៅតាមមូលដ្ឋានមានការរញ៉េរញ៉ៃដូចជាពួកក្រុមកាប់ដាវសមរ័យពួករួមជន់ជើងគ្នាកັບគ្នានៅតាមរោងការពួកចោលប្លន់ម៉ូតូបោចោលប្លន់មន់ចោលប្លន់គោនឹងគឺជាវិធានបទធំជាងគេទាំងអស់បន្ទាប់ពីនឹងទៅយើងឃើញថាវិធានបទមួយដែលតែងតែបានលើកឡើងដែរគឺតាក់ទងហេដ្ឋារចនាសម្ព័ន្ធបាននៃទៅផ្លូវភ្លើងនិងទឹកនៅតែជាវិធានបទដ៏សំខាន់សម្រាប់ប្រជាពលរដ្ឋតាមមូលដ្ឋានយើងគិតឃើញថាវិធានបទទី3ប្រហែលជាតាក់ទងរឿងសេវាកម្មសាធារណៈតាក់ទងដូចជាសម្បត្តិគ្រួសារសម្បត្តិពីពីសម្បត្តិកំណើតសម្បត្តិមរណៈអីជាដើមនោះគឺជាដូចជាអត្តសញ្ញាណសិទ្ធិទៅជាឯកសារដែលសំខាន់ប៉ុន្តែមួយទៀតដែលគួរចាប់អារម្មណ៍ផងដែរដោយសារមានប្រជាពលរដ្ឋយើងឥឡូវនេះគឺធ្វើការចំណាក់ស្រុកច្រើនចំណាក់ស្រុកមានពីរប្រភេទចំណាក់ស្រុកនៅក្នុងប្រទេសនិងចំណាក់ស្រុកក្រៅប្រទេសទាំងពីរនេះគឺទាមទារឲ្យគាត់មានអត្តសញ្ញាណដើម្បីធ្វើការនិងចុះឈ្មោះនានាប៉ុន្តែសំខាន់ជាងគេគឺមានប៉ាសពតដើម្បីមានឱកាសក្នុងការធ្វើដំណើរទៅប្រទេសក្រៅរកការងារនៅក្នុងប្រទេសក្រៅផងដែរវិធានបទនេះប្រហែលជាអាចទៅជាវិធានបទសំខាន់មួយនៅក្នុងការបោះឆ្នោត2017ផងដែរប៉ុន្តែមិនមែនជាវិធានបទសំខាន់នៅ2012កាលពីឆ្នាំមុននោះទេបាទបាទសូមអរគុណលោកឧបរៈច្រើនបាទលោកឧបរៈយើងកំពុងតែពិភាក្សាគ្នាហើយយើងនឹងទទួលយកនៅអ្នកស្ដាប់នៅពេលបន្តិចទៀតនេះបាទបាទ
បាទលោកឧបរៈបានលើកឡើងពីបញ្ហាកន្លឹះមួយចំនួនអស់លោកអ្នកស្ដាប់គឺទី1តេតតងជាមួយនឹងបញ្ហាសន្តិសុខទី2ហេដ្ឋារចនាសម្ព័ន្ធថ្នាក់មូលដ្ឋានទី3សេវាកម្មសាធារណៈ ហើយនឹងទី4មានបញ្ហាចំណាក់ស្រុកអីជាដើមបាទលោកបរិយ័តខ្ញុំបានពិនិត្យមើលគោលនយោបាយដែលគណៈបកសង្គ្រោះជាតិហើយនឹងគណៈបកប្រជាជនកម្ពុជាប្រជាគណៈបកដ៏ធំពីរដែលមានកម្លាំងស្មារតីនៅថ្នាក់មូលដ្ឋានដែលដាក់បេក្ខជនគ្រប់ទាំងអស់នោះគឺបានលើកឡើងដូចជាគណៈបកប្រជាជនលោកផ្ដោតទៅលើបញ្ហាសន្តិភាពសន្តិសុខការរីចម្រើនសេដ្ឋកិច្ច រីឯគណៈបកប្រជាជនសំទុគណៈបកសង្គ្រោះជាតិនោះផ្ដោតទៅលើការពង្រឹងសិទ្ធិអំណាចសេវាពលរដ្ឋសាធារណៈដោយលោកបានលើកឡើងចឹងសន្តិសុខហើយនឹងលើកកម្ពស់ប្រជាពលរដ្ឋជាដើមបាទហើយមានដល់ចំណុចមួយទៀតដែលគណៈបកសង្គ្រោះជាតិហ៊ានលោកដល់ប្រើពាក្យថាបើសិនជាជាប់នោះទៅនឹងផ្ដល់ថវិកាចំនួន 500,000 ដុល្លារសម្រាប់ការអភិវឌ្ឍក្នុងឃុំមួយក្នុងមួយឆ្នាំ តើសរុបមកតើអ្វីដែលបានលើកឡើងនេះតើអាចនឹងធ្វើបានទេជាពិសេសទៅលើបញ្ហានៃការផ្ដល់ថវិកាហ្នឹងបាទ បសិនជាតេតតងរឿងសន្តិសុខខ្ញុំមើលទៅជាវិធានបទមួយដែលអាចធ្វើបានប៉ុន្តែនៅពេលបច្ចុប្បន្ននេះគឺជាអ្វីមួយដែលអ្នកនៅតាមមូលដ្ឋានគឺប្រឈមជាងគេប៉ុន្តែនៅពេលដែលយើងនិយាយពីរឿងឃុំសង្កាត់តាមពិតឃុំខុសគ្នាពីសង្កាត់ទៅទៀតពួកឯងសង្កាត់នៅជានៅតាមក្រុងនានានឹងគឺដូចជាទីក្រុងភ្នំពេញវិធានបទចរាចរណ៍គឺជាវិធានបទមួយធំមែនតើដែលបានលើកឡើងនៅក្នុងការធ្វើសិក្សានឹងគឺចរាចរណ៍ជាវិធានបទមួយដ៏ធំដ
តាក់ទងឬសន្តិសុខនេះគឺជារឿងមួយដ៏ធំជាងគេទាំងអស់ជាពិសេសនៅតាមភូមិដាច់ស្រយាលសន្តិសុខគឺជារឿងមួយដែលចំពោះខ្ញុំគឺធំជាងគេហើយគណៈបព្វប្រជាជនប្រហែលជាមានអត្ថភាពខ្ពស់ជាងទៅលើនឹងទៅលើវិធានបទមួយហ្នឹងបើសិនជាពួកគាត់អាចជំរុញរៀបចំគោលនយោបាយដើម្បីដោះស្រាយបញ្ហាសន្តិសុខដូចជាបើយើងឃើញសន្តិសុខគឺជារឿងឆ្លងដែនទៅទៀតអ្នកក្រុងក៏ព្រួយបារម្ភព្រោះអីគេប្លន់ម៉ូតូប្លន់អីចឹងទៅមិនអ្នកមូលដ្ឋានក៏ព្រួយបារម្ភដោយសារគេប្លន់ម៉ូតូប្លន់មន់ប្លន់ឥឡូវមានប្លន់គោប្លន់អីទៅជាពីឬមួយក៏ចាក់ធុងបាយហ្នឹងគឺសិតមានការចាប់ក្មេងសាមរ៉ៃក្មេងស្ទៀវឬមួយក៏ប្រើប្រាស់គ្រឿងញៀនហ្នឹងគឺជាវិធានបទដែលតាក់ទងរឿងសន្តិសុខទាំងអស់ប៉ុន្តែបើសិនយើងមើលរឿងគណៈបកសង្គ្រោះជាតិបានលើកឡើងពីកន្លះលានបើសិនជាយើងគុណទៅជា9600ជាង1600ជាងឃុំឡើងដល់800លានជាង800លាន820លានបើសិនជា820លានគឺប្រហែលជា 20% នៃថវិកាជាតិយើងទាំងមូលតាមពិត 20% បានន័យធ្វើកើតប៉ុន្តែសំណួរសួរធ្វើកើតហ្នឹងយើងគួរតែធ្វើឬមួយក៏អត់អាហ្នឹងគឺជាវិធានបទដែលអ្នកនយោបាយត្រូវតែបច្ចុប្បន្នប្រជារដ្ឋជឿទៅប៉ុន្តែបើសិនជាយើងវិភាគថាធ្វើការកើតគឺធ្វើកើតប៉ុន្តែបានន័យថាត្រូវតែកាត់មកពីចំណាយទៅលើវិស័យផ្សេងបើសិនជាយើងនិយាយថាយើងចំណាយឧទាហរណ៍ 20% នៃថវិកាជាតិទាំងមូលទៅលើមូលដ្ឋានឧទាហរណ៍ឲ្យទៅមូលដ្ឋានទៅឃុំសង្កាត់អញ្ចឹងបានន័យថាសល់តែ 80% ទេតើតើប្រមាណ%នៅទៅអប់រំប្រមាណ%ទៅសុខាភិបាលប្រមាណ%ទៅការពារជាតិសន្តិសុខដូចជាប៉ូលីសឬមួយក៏រដ្ឋបាលផ្សេងផ្សេងកសិកម្មរឿងរដ្ឋបាលផ្សេងផ្សេងសំណួរបើសិនជាអ្វីដែលខ្ញុំអត់បានឃើញហើយខ្ញុំចង់ឃើញគឺថវិកាជាតិឬមួយក៏ថវិកាជាតិទាំងមូលបើសិនជាក្នុងករណីដែលឧទាហរណ៍គណៈបក្សសង្គ្រោះជាតិក៏ថាគាត់កាត់ចោលក្រសួងទាំងអស់ក៏ទុកតែក្រសួង10ក្រសួង5 10ក្រសួងអីចឹងទៅហើយក្នុងហ្នឹងគឺគាត់បែងចែកថវិកា 20% ទៅមូលដ្ឋានប៉ុន្តែក្នុងហ្នឹងគឺសល់ 80% គាត់បង្ហាញតែគាត់បែងចែកទៅណាខ្លះហ្នឹងយើងអាចគិតថាតើមានការសំរុំឬមួយក៏អត់ឬមួយក៏ទុកឲ្យប្រជារដ្ឋគាត់ធ្វើការវិនិច្ឆ័យបើការគាត់តែយើងនិយាយពីរឿង 20% ទៅមូលដ្ឋានការវិនិច្ឆ័យរបស់យើងគឺនៅមានកម្រិតយើងមិនអាចធ្វើការវិនិច្ឆ័យបានទេបាទបាទសូមអរគុណលោកវិរៈសូមអនុញ្ញាតពីលោកវិរៈទទួលអ្នកស្ដាប់ម្នាក់គឺលោកមេងអញ្ជើញមកពីខាងរាជធានីភ្នំពេញបាទលោកមេងលោកកំពុងចូលក្នុងកម្មវិធី Hello VA ហើយបាទបាទមេសួរបាទជំរាបសួរបាទមេសួរបាទ Hello មេសួរបាទសំចេញសំចេញមានសំណួរតែម្ដងបាទលឺហ៎បាទសំចេញមែនយល់ប្រធានបទនិយាយពីសិទ្ធិនិយាយពីអត្ថិភាពការបោះឆ្នោតឆ្នាំ2017ប៉ុន្តែខ្ញុំចង់និយាយពីអ្វីដែលយើងឃើញជាក់ស្ដែងទាំងពីអតីតកាលហើយនិងបច្ចុប្បន្ននេះអនាគតខ្ញុំចង់និយាយថាដូចជាខាងអ្នកបកកណ្ដាលគាត់តែតែបកព្យុះភ្លៀងតាមចិត្តគាត់នឹកឃើញរហូតហើយគាត់ធ្វើស្អីក៏គ្មានអ្វីទៅរៀងគាត់បានអញ្ចឹងតាមបសិនជាគាត់ធ្វើបកពីដែរ
bắt nhau bắt bắt cóp chụp phim ngay tam chết bắt chăng hay ở miền nam mũi miền đất hà ẩm nai ăn gặp phim nam mũi ẩm nai bắt bắt con say mũi ăn gặp phim nam mũi từ tuyệt bằng hạn là cả gót bàn tá phim thì miền bảy hà là cả bắt chăng nó cọt chồng cóp chụp phim nhà mình nhà năng dương thương mình từ bắt phim thì miền bảy hà chăng ba sôm mà con lục mến bà chân lục và đạn lục mến còn trong huân vì rương ở vậy đây là chỉ bờ thiên nó bớt là để thả thở đọt sải cứ từ lư cá bờ rắm pika bò chân nào tiếng mu từ vinh còn lục bờ đạn sôm chui thưa cảm ơn à thay thì bàn tách lên nâng bàn nhà nâng bàn này mà xem thay dương prui bờ rắm hiện lư pika lư nâng khay prui bờ rắm tục muốn nữa mà phê phái chỉ bọn đi cứ dương miền cá bò chân nào cầm nọt muối mình miền sơn nhà ai muối ná để thả cá bò chân nào nâng cứ nâng mình bật tờ thế để sai chẳng bớt sơn dương nơi prui cất muốn tục muốn phải chỉ dương ăn trái chiên từ một bàn thế xem thay dương prui tới bên đây riệp chom chỉ dựa sát thế bên đây có mọi prui đó thà là u dương thật thẹn chương để dương thưa ao dương nó cứ mình ăn chiên từ một bán thẹn tung hương cà thưa chụp liếng anh nó cứ chỉ mình tệ là bỏ chỉ bớt bớt sân chỉ bị chỉ bớt còn khơi chắc anh nó còn đừng bằng hai người chăn thẹn bỏ còn nó lớn tam cá bỏ chăn nào bỏ còn cơ thằng nào bạn mùi na chỉ cái đây dừng khơm rồi mùi có ai chui ra này chỉ phê bỏ còn bán còn thưa cá sầm lại chất tam năng với mùi để xem dồn hay xem cơ thằng thưa xem nơi miền tây tây nội dung cứ để sát trong nơi ao đầm lầy cá yếu đang được bảo vệ chế độ trong kết hạ cá nghe được bảo nền yếu bái tụ bay những mấy cái đó ấy ai lẽ bàn pe về lìa muối ai lẽ bàn pe về lìa pí bên thay mình ai lẽ bị chế độ bàn khúc pe về lìa để sản chẳng cái những thời riêng tốt chất từ tốt chất chế độ hay này cứ chia cần lướt rất là quan trọng để bảo vệ chế độ tại phòng này cá tốt chất chế độ không cá thưa cá tạm đa những cá vì để cháy những cá cho rôm đốt cam nó không phải yếu bái cứ chỉ có tập cách mùi đó sống khánh để bây giờ rõ dương chọn ở quạt chỗ rùm phóng hay dương có thời tầm rơi đó là cả thuộc chất tự lưu bộ quạt bằng này mà. Bạn xung mà con lục bởi đại là xung mà nhá tôi lục tôi anh chơi một bì khang khát ở đó mình chơi bà lục tôi lục bông châu lục nông cầm bì thi hello VOA bạn. Bà chỉ biết xung lục mai cũng xe lục bì khám ơn bà xung group VOA bằng bà xâm chơi nhỏ xâm chơi gì xâm lý? Bà nhầm nên chẩm nạp bà rộng khlây nâng xâm lùa muối. Bà khlây trâm mạng tí bà nà lục ná? Xâm lùa máu bà chìa phù rộn dưỡng chẳng ọ chật chật bọ tì bạc thà khôm mê khôm chờ cùng cát nâng bà chìa phù rộn dưỡng đôi nâu đà đá bọ sơ ở chỗ gà nạp bà ná bởi nâu đà đá bà chìa phù rộn dưỡng ọ chật chật กลายจองทาจอมเมฆคมคณะปะกันอำนาจនៅតែវិជាពលរដ្ឋយើងរកទីផ្សារលោកដំឡងលោកស្រូវដូចនៅតែថោកដដែលគណៈបៈដែលមិនទាន់បានជាប់ជាមេឃុំនឹងក៏អួតថាជួយវិជាពលរដ្ឋជួយអភិវឌ្ឍតាមឃុំនឹងអញ្ចឹងខ្ញុំវិជាពលរដ្ឋយើងដូចវល់អស់នឹងមានទឹកចិត្តទៅបោះឆ្នោតឬយ៉ាងណា អញ្ចឹងយើងចង់សួរលោកវិក្រមថាបើសិនជាជាប់មេឃុំថ្មីដែលគាត់អាចកែអភិវឌ្ឍនឹងគាត់បើជាងអាមេឃុំនឹងថាជាប់ដែលដដែលឬយ៉ាងណាសូម អរគុណលោកវិក្រមបងស្រីអរគុណជំរាបលាបាទសូមអរគុណបាទសំលួរលោកទុយហើយនឹងយោបល់របស់លោកបាទខ្ញុំក៏ចង់ដឹងដែរពីរឿង បញ្ហាទីផ្សារកសិផលហ្នឹងគឺលោកវិរៈអាចបានលើកពីចំណុចបួនខាងដើមប៉ុន្តែខ្ញុំតាមដែលឃើញស្ដាប់សេចក្តីរាយការណ៍កន្លងមកគឺបងប្អូនយើងក៏មានការព្រួយបារម្ភពីរឿងកសិផលហ្នឹងដែរបាទ ខ្ញុំសូមលើកបន្តិចតទៅរឿងគោលនយោបាយតទៅរដ្ឋាភិបាលផ្ដល់50លានកន្លះលានដុល្លារទៅឃុំនីមួយៗនេះមានបញ្ហា2ទី1គឺឃុំមួយៗនេះក៏មានចំនួនប្រជាប្រដ្ឋខុសៗគ្នាហើយមានបញ្ហាខុសៗគ្នាហើយការបែងចែកចំនួនទៅមួយនេះវាអាចមានបញ្ហាដែរវាអត់តលយភាពដោយសារតលយភាពបាននេះមិនមែនឃុំមួយឲ្យស្មើគ្នាគឺតលយភាពទេដល់មើលពីតម្រូវការនិងចំនួនប្រជាប្រដ្ឋហើយនឹងការភាពចាំបាច់ប៉ុន្តែចំណុចទី2តាមពិតគោលនយោបាយនេះតាម
បាលថ្នាក់ជាតិជាអ្នកបែងចែកដដែលមិនមែនជាគោលនយោបាយដែលអាចធ្វើឡើងដោយឃុំសង្កាត់ទេគោលថ្នាក់ការបែងចែកថវិកាហ្នឹងតាមពិតជាគោលនយោបាយសម្រាប់ថ្នាក់ជាតិក្នុងការបែងចែកទេអញ្ចឹងហើយតាមពិតទៅជាវិធានបទមិនមែនជាវិធានបទឃុំបោះឆ្នោតឃុំសង្កាត់ប្រមាណទេតែតាមពិតជាវិធានបទបោះឆ្នោត2018ថ្នាក់ជាតិទៅវិញទេតាក់ទងរឿងផលិតផលកសិកម្មតាមពិតបើតាមខ្ញុំតាមដានទៅគឺផលិតផលកសិកម្មនេះគឺមានការព្រួយបារម្ភដោយកសិករមួយចំនួនប៉ុន្តែមិនទូទៅទេមានកលឹះមួយចំនួនដែលខ្ញុំអាចលើកឡើងនៅថ្ងៃក្រោយតាក់ទងរឿងសេដ្ឋកិច្ចកសិកម្មប៉ុន្តែក្រុមគ្រាន់តែលើកឡើងថាទី1ប្រជាពលរដ្ឋខ្មែរយើងមិននៅ 80% ជាកសិករដោយរបាយការណ៍ឬមួយក៏ដោយមនុស្សមួយចំនួននិយាយទៀតទេគឺពួកគាត់ដើរអត់ទាន់ពេលវេលាកសិកររបស់យើងគឺមិនដល់ 30% ទេដែលជាកសិករពេញម៉ោងពេញពេលវេលាបានន័យថាចំនួនភាគច្រើនឬមួយចំនួនធំជាងគេចេញពីកសិកម្មគឺមិនដល់ 30% ទេប្រហែលជាមកពី 25-30% ទៀតគឺជាកសិករ part time កសិករខៅពាក់កណ្ដាលម៉ោងឬមួយកសិករមានអាជីពដទៃឬមួយមានចំនួនដតៃអញ្ចឹងយើងសូមឲ្យតកសកម្មរបស់យើងនឹងគឺប្រជារដ្ឋដែលពឹងផ្អែកទៅលើកសកម្មនឹងក៏មានការដូរច្រើនណាស់ដែរហើយកសិករភាគច្រើនគឺមានបងប្អូនធ្វើការនៅស្រុកថៃឬមួយក៏បងប្អូនធ្វើការនៅរោងចក្រកាត់ដេរនេះសារអញ្ចឹងហើយចំនួនដែលគាត់ពឹងផ្អែកនឹងគឺចេញពីវិស័យឧស្សាហកម្មកាត់ដេរចំនួនមកពីក្រៅប្រទេសចេញមកវិស័យសំណង់និងវិស័យទេសចរក៏ច្រើនណាស់ដែរហើយនេះសារអញ្ចឹងហើយវិធានបទកសកម្មនេះបើតាមខ្ញុំវិភាគគឺមិនមែនជាវិធានបទSnowl ឬមួយក៏សំខាន់ជាងគេទេប៉ុន្តែនៅតែជាវិធានបទសំខាន់មួយប៉ុន្តែមូលហេតុមួយទៀតដែលខ្ញុំនិយាយថាសេដ្ឋកិច្ចកសិកម្មនេះមិនមែនជាវិធានបទសំខាន់ដោយសារគណៈបកទាំងពីរមិនមានគណៈបកមួយណាមានឬមួយគណៈបកទាំងអស់ដែលចោះឈ្មោះនឹងគឺបើតាមខ្ញុំតាមដានគឺមិនមានគណៈបកមួយណាមានចម្លើយទាក់ទងរឿងសេដ្ឋកិច្ចកសិកម្មទេទីផ្សារនេះគ្រាន់តែនិយាយប៉ុន្តែជាក់ស្ដែងមែនទែនធ្វើមិនកើតទេហើយជាក់ស្ដែងមែនទែនខ្ញុំមើលទៅការតិចគ្នាពីសេដ្ឋកិច្ចកសិកម្មគឺទៀមទាពេលវេលាយូរដើម្បីយើងពិភាក្សាប៉ុន្តែបើសិនអ្នកនយោបាយគាត់និយាយយកគូអាហ្នឹងគាត់និយាយអាចពេលវេលាខ្លីក៏អាចនិយាយកើតប៉ុន្តែខ្ញុំមិនអាចនិយាយបានទេបាទអរលោកអ្នកស្ដាប់យើងកំពុងតែពិភាក្សាគ្នាផ្ទាល់ជាមួយនឹងលោកអ៊ូវិរៈលោកជាប្រធានវេទិកាអនាគតបាទបាទសម្រាប់អនលោកអ្នកដែលទើបតែបើកចូលកម្មវិធី Hello VOA នាពេលយប់នេះគឺយើងផ្ដោតទៅលើបញ្ហាទិភាពមួយចំនួនដែលគណៈបកនយោបាយគួរតែផ្ដោតដោះស្រាយនៅពេលការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅពេលខាងមុខនេះចុះលោកវិរៈមានបញ្ហាមួយដែលឥឡូវនេះដូចថាល្បីល្បាញពេញស្រុកខ្មែររហូតដល់មានដាក់នៅក្នុងសម្លេងទូរស័ព្ទទៀតនោះគឺបញ្ហាមីក្រូហាញវត្ថុនោះបាទការជាប់លុយជាប់កាក់ហ្នឹងតើថ្នាក់ឃុំសង្កាត់នឹងអាចនឹងដោះស្រាយបានកម្រិតណាដែរសម្រាប់បញ្ហាដែលប្រជាពលរដ្ឋជាប់បំណុលនោះបាទខ្ញុំមើលទៅថ្នាក់ឃុំសង្កាត់ប្រហែលជាដោះស្រាយបានតិចតួចបំផុតព្រោះអីលើកលែងតែយើងអនុម័តច្បាប់ដែលអនុញ្ញាតឲ្យឃុំសង្កាត់នីមួយនៅមួយនឹងគាត់អាចកំណត់ពន្ធមួយចំនួនអត់ទៀតពុនដីធ្លីឬមួយក៏ពុនផ្ទះសម្បែងឯហ្នឹងនៅសហរដ្ឋអាមេរិកគឺពុន property tax ឬមួយក៏ពុនផ្ទះសម្បែងនិងដីធ្លីគឺឃុំឬមួយក៏រដ្ឋបាលមូលដ្ឋានជាអ្នកប្រមូលរដ្ឋបាលថ្នាក់ជាតិអត់មានពាក់ព័ន្ធទេអញ្ចឹងបាននិយាយថារដ្ឋបាលមូលដ្ឋានក៏អាចប្រមូលក៏អាចជាអ្នកការធ្វើការសម្រេចប៉ុន្តែតើតោងរឿងមីក្រូហិរញ្ញវត្ថុខ្ញុំមើលទៅមិនមានអីដែលឃុំសង្កាត់អាចមានអាចលូកដៃពាក់ព័ន្ធបានទេចេញបើត្រូវទៀមទាចេញមកពីគោលនយោបាយថ្នាក់ជាតិបើតែមិនខុនសិនជាគោលនយោបាយថ្នាក់ជាតិគាត់បែងចែកគាត់ឲ្យថ្នាក់មូលដ្ឋានរោគដំណោះស្រាយឬមួយក៏ថ្នាក់មូលដ្ឋានជួយដោះស្រាយដល់ប្រជាពលរដ្ឋអាហ្នឹងគឺការប្រើប្រាស់មូលដ្ឋានមន្ត្រីមូលដ្ឋានហ្នឹងក៏ជាកលឹះមួយដែរប៉ុន្តែនៅតែចេញជាការបញ្ជាពីអ្នកនយោបាយថ្នាក់ជាតិឬមួយគណៈបកឬមួយក៏គោលនយោបាយថ្នាក់ជាតិដដែលអញ្ចឹងវិធានបទហ្នឹងប្រហែលជាវិធានបទការបោះឆ្នោត2018សមស្របជាងនៅពេលការបោះឆ្នោតខាងមុខបាទសូមអរគុណលោកវិរៈសូមអនុញ្ញាតពីលោកវិរៈទទួលអ្នកស្ដាប់ម្នាក់គឺលោកកក្តាលោកអញ្ជើញមកពីខាងខេត្តកំពង់ស្ពឺបាទលោកកក្តាលោកកំពុងចូលក្នុងកម្មវិធី Hello VOA បាទបាទជំរាបសួរលោកកំសែងជំរាបសួរបាទជំរាបសួរលោកបាទខ្ញុំសួរលោកឧបរងកែដោយសារយើងឃើញសម្ដេចតែងតពូលថាសន្តិភាពយើងពិបាករកណាស់អញ្ចឹងអាពាក្យហ្នឹងវាអាចពាក់ព័ន្ធកម្មបោះឆ្នោតអាណត្តិ2017នេះទេព្រោះពាក្យមួយម៉ាត់នេះធ្វើឲ្យចំណាប់អារម្មណ៍របស់ប្រជាពលរដ្ឋគាត់យល់ឃើញថា
សម្ដេចតាំងប្រែងយូរមកហើយអញ្ចឹងសម្ដេចហ្នឹងគឺបានតែសម្ដេចដែលអាចរៀបរយបានអាហ្នឹងអាចរៀបរយផ្សេងទៀតដល់ឧបរៈណាព្រោះរឿងនេះវាជាពាក្យសំខាន់ទៀតបញ្ហាទី1បញ្ហាទី2បញ្ហាដែលធនធានបំផុតនេះប្រជាពលរដ្ឋកំពុងតែចំណាក់ស្រុកច្រើនអញ្ចឹងខ្ញុំចង់និយាយពីនេះទេរដ្ឋអវល់អ្វីអ្វីទៅវាអាចមានការខ្វល់ខ្វាយបញ្ហាបាត់ឆ្នាំ2017ខ្ញុំជឿថានឹងមានរឿងអីកើតឡើងអត់ទេព្រោះបញ្ហាប្រជាពលរដ្ឋចំណាក់ស្រុកក៏ច្រើនហើយបញ្ហាការផ្ទៃខ្លាចជាការចាប់ចងការអីចឹងលោកឧបរៈគឺឃើញតែចាប់អ្នកវិភាគឬក៏ពាក្យសម្ដីឥឡូវហ្នឹងថ្ងៃនេះថែមទៀតពាក្យថានឹងមានការអីចឹងបញ្ជាទៅតុលាការហើយចឹងមិនន័យថាពាក្យទាំងអស់ហ្នឹងវាអាចប៉ះពាល់ទៅសន្តិសុខការបោះឆ្នោតនោះទេអានឹងជាសំណួរមិនតែពីនោះទេបាទអរគុណបាទសូមអរគុណលោកកក្តាការពិតទៅសំណួររបស់លោកកក្តាស្តៀងនឹងសំណួររបស់លោកមេងដែរគាត់ថាលោកសំដែងនៅរបៀបប្រួយបារម្ភនឹងខុសខុសគ្នាបាទអឺហើយលោកវរៈបានលើកឡើងដែរពីបញ្ហាចំណាក់ស្រុកនៅក្នុងដែលជាបញ្ហាអតិភិបចំនួន4ដែលលោកបានលើកឡើងកន្លងមកប៉ុន្តែខ្ញុំចង់បន្ថែមចំណុចនេះទៀតបាទអឺចោះរបៀបនៃការឃោសនាវិញបាទរបៀបនៃការឃោសនាវិញយើងមើលតើប្រសិទ្ធភាពនៃការប្រើប្រាស់7មករាហ្នឹងតើនៅមានប្រសិទ្ធភាពទៀតទេសម្រាប់ការបោះឆ្នោតឃុំសង្កាត់ហ្នឹងបាទសមកុនតាប៉ិត7មករាការឃោសនាតេតងរឿង7មករាវាស្តៀងគ្នានឹងការឃោសនាតេតងរឿងសន្តិភាពដោយសារសន្តិភាពនេះតាមពិតជាវិធានបទមួយដ៏សំខាន់ដែលក្នុងការសិក្សាហ្នឹងគឺជាវិធានបទមួយដ៏សំខាន់ផងដែរសំខាន់ក្នុងចំណោមវិធានបទ5អញ្ចឹងបានន័យថារឿងសន្តិភាពនេះគឺជាវិធានបទមួយដ៏សំខាន់ប៉ុន្តែខ្ញុំគិតថាមិនមែនជាវិធានបទសំខាន់នៅក្នុងការបោះឆ្នោតឃុំសង្កាត់ទេប៉ុន្តែ7មករាប្រហែលជានៅរឿងហើយនឹងរឿងសន្តិភាពនេះគឺប្រហែលជានៅដកជាមួយនឹងបងប្អូនប្រជាពលរដ្ឋដែលមានវ័យចំណាស់ហើយជាពិសេសគឺនៅតាមមូលដ្ឋានបើសិនជាតាមមូលដ្ឋានបានន័យនៅតាមភូមិដាច់ស្រយាលឬមួយក៏តាមភូមិខាងកសិកម្មខាងស្រែខាងចម្ការគឺខ្ញុំមើលទៅនៅមានឥទ្ធិពលប៉ុន្តែតាមការវិភាគរបស់វេទិកាអនាគតដែលយើងបានចេញនៅខែមុនគឺការបែងចែកអាសនៈថ្នាក់ជាតិគឺអ្នកបោះឆ្នោតនៅតាមភូមិនៅតាមខេត្តហ្នឹងគឺមានឥទ្ធិពលខ្លាំងជាងនៅតាមទីក្រុងមួយចំនួនជាពិសេសទីក្រុងដែលរីចម្រើនហ្នឹងអញ្ចឹងយើងគិតថាទោះបីមិនមានសារៈសំខាន់នៅក្នុងការបោះឆ្នោត2017ឃុំសង្កាត់យ៉ាងម៉េចក៏ដោយក៏ប៉ុន្តែនៅតែជាវិធានបទមួយដែលអាចជួយគណៈបកកណ្ដាលអំណាចផងដែរជាពិសេសនៅពេលដែលយាយតាតាដែលមើលចៅនៅតាមទៅតាមភូមិតាមសង្កាត់ដែលកូនគាត់ទៅធ្វើការនៅថៃឬមួយក៏ធ្វើការនៅរោងចក្រឬមួយក៏ធ្វើការសំណង់ហ្នឹងយើងគិតថាយាយឬមួយក៏អ្នកចាស់ដែលគាត់នៅតាមភូមិនៅតែមានឥទ្ធិពលច្រើនហើយជាទូទៅពួកគាត់ជាអ្នកទៅបោះឆ្នោតគឺទៀងទាត់ជាងក្មេងៗហើយដោយសារអញ្ចឹងហើយវិធានបទ7មករាខ្ញុំគិតថានឹងមានឥទ្ធិពលមួយចំនួនហើយប្រហែលជាសន្តិភាពមានឥទ្ធិពលមួយចំនួននៅក្នុងការបោះឆ្នោតឃុំសង្កាត់ប៉ុន្តែនឹងមានឥទ្ធិពលកាន់តែខ្លាំងទៅទៀតគឺនៅក្នុងការបោះឆ្នោតថ្នាក់ជាតិនៅឆ្នាំ2018ខាងមុខនេះបាទបាទលោកវិរៈមានបញ្ហានេះមួយយើងឃើញថាមកដល់ពេលនេះកម្លាំងរបស់គណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាគឺស្មើគ្នាហើយបើគិតពីតួលេខនៃការដាក់សមាជិកក្រុមប្រឹក្សាឃុំសង្កាត់នៅទាំងទូទាំងប្រទេសនឹងក៏ប៉ុន្តែអ្វីដែលជាសំណួរមួយដែលប្រជាពលរដ្ឋយើងចង់ដឹងដែរយើងសង្កេតឃើញនៅក្នុងការបោះឆ្នោតកន្លងមកហ្នឹងគឺធនធានមនុស្សបាទធនធានមនុស្សយើងមើលទៅគណៈបកកាន់អំណាចលោកមានធនធានហិរញ្ញវត្ថុនឹងច្រើនលុយកាក់នឹងច្រើនលោកមានលទ្ធភាពតេទៀងអ្នកដែលមានដូចថាចំណេះដឹងដូចជាគ្រូបង្រៀនថ្នាក់មូលដ្ឋានដែលគេឆ្លាញ់នឹងបានច្រើនរីឯគណៈបកកាន់អំណាចមិនកាន់អំណាចវិញគឺគាត់មិនសូវមានធនធានហើយតេទៀងបានភាគច្រើនអ្នកដែលមិនសូវមានចំណេះខ្ពស់មានតែមានសេចក្តីក្លាហានដូច្នេះតើតុល្យភាពនៃការប្រកួតគ្នានៅពេលខាងមុខលោកមើលឃើញយ៉ាងម៉េចដែរបាទជាទូទៅនៅការបោះឆ្នោតឃុំសង្កាត់បើសិនជាយើងមើលទៅនៅនៃ2012អានឹងយើងយកមកប្រៀបធៀប2017អត់បានទេដោយសារគណៈបក្សសង្គមស៊ីនិងគណៈបក្សមនុស្សកាលនោះគឺនៅបែកគ្នានៅឡើយប៉ុន្តែឥឡូវនេះគឺដោយសារមានការចូលគ្នាឆ្នាំ2013ហើយយើងអាចយកលទ្ធផលនៃការបោះឆ្នោតថ្នាក់ជាតិ2013ជាគោលបើសិនជាយើងមើលជាគោលពួកគាត់គណៈបក្សប្រជាជនបានប្រហែលជា3លានជាងគណៈបក្សសង្គ្រោះជាតិបាន2.9លានជាងខុសគ្នាប្រហែលជា300,000
តិចភាគរយមែនតើប្រហែលជាប្រមាណភាគរយទេប្រហែលជាដូចជា 5-6% ទេបើសិនជាក្នុងករណីបែបហ្នឹងយើងទាយថាបើសិនជាទិនប្រជាប្រិយភាពរបស់ពួកគាត់នៅទេគណៈបព្វជិជននឹងបាត់បង់ឃុំមួយចំនួនប៉ុន្តែមិននៅតែអាចឈ្នះចំនួនច្រើនជាងគណៈបក្សសង្គ្រោះជាតិប៉ុន្តែកត្តាមួយដែលខុសគ្នាការបោះឆ្នោតឃុំនិងបោះឆ្នោតថ្នាក់ជាតិគឺបោះឆ្នោតតច្ចាថ្នាក់ជាតិគឺពឹងផ្អែកទៅលើវិធានបទជាតិវិធានបទជាតិគឺមានអន្តរវេសរឿងព្រំដែនមានអើពុករលួយមានចង់ដូរមានយុវជនអីចឹងចូលរួមអីចឹងទៅអានឹងអាចមានសន្ទុះខ្លាំងជាងប៉ុន្តែថ្នាក់ឃុំគឺគេមើលទៅលើបុគ្គលច្រើនជាងហើយបុគ្គលមេភូមិមេឃុំដែលយើងស្គាល់ឬមួយប្រជាប្រដ្ឋក៏ស្គាល់តាំងពីដើមមកម្លេះគាត់យូរមកហើយគឺគាត់នៅមានសន្តានចិត្តនៅមានចិត្តរាប់អានច្រើនជាងនៅថ្នាក់ជាតិហើយដោយសារអញ្ចឹងហើយខ្ញុំគិតថាទិន្នន័យ2013យកមកបែងចែកនៅវិភាគនៅលើពីលទ្ធផល2017ហើយយើងត្រូវឲ្យអត្ថភាពទៅមេឃុំដែលមានសັບគឺ90%-100%គឺមកពីគណៈបព្វប្រជាជនយើងគិតថាគណៈបព្វប្រជាជនប្រហែលជានៅឈ្នះច្រើននៅក្នុងការបោះឆ្នោត2017ប៉ុន្តែមិនអាចទុកអាសនៈទាំងស្រុងដូច2012ទេដោយសារមានការដូរស្ថានភាពនយោបាយមួយចំនួនដែលខ្ញុំបានលើកឡើងហ្នឹងបាទបាទសូមទទួលអ្នកស្ដាប់ម្នាក់ចុងក្រោយទៀតគឺកញ្ញាស្រីមុំអញ្ជើញមកពីខាងរាជធានីភ្នំពេញបាទសូមអញ្ជើញខ្លីយើងចិត្តអមមកហើយជាប្រជារដ្ឋអ្នកខ្ញុំចង់បាននៃភូមិឃុំបោះតោដោយស្ទាល់ដោយជាប្រជារដ្ឋស្ទាល់លោកគូហ្នឹងយើងមានអំណាចដឹកស្ទាល់ទាំងដងយើងចង់ទម្លាក់ចង់បោះអីយើងឃើញថាអក្រក់នេះអាចទម្លាក់គាត់បានដល់ពេលបច្ចុប្បន្ននេះយើងមានតែមេឃុំកែងតាំងដោយបាក់អញ្ចឹងទៅវាពិបាកដែរធ្វើការតាមតបាក់ហើយនៅមួយដូចគ្រឿងថៃការក្នុងភូមិឃុំហ្នឹងគឺគាត់មានលទ្ធភាពនឹងអភិវឌ្ឍភូមិឃុំនឹងបានយកបោះណោតបច្ចុប្បន្នដែលមានលេខប្រាក់ក្នុងវិធីហ្នឹងនិយាយទៅយើងអត់បោះទៅយើងបាទអ្វីជាសំណួររបស់ស្រីមុំសូមចេញបាទព្រោះអីសម្រាប់តាមបាក់គាត់ត្រូវគិតថាវាអាចមើលទៅនេះវាតាំងសុឈុតាមមកឆាន់តែបើស្ណាជាតាក់មួយដែលមេឃុំមកបំរើតែតាំងតែបាក់អញ្ចឹងបាទសូមអរគុណបាទហើយនេះគឺជាអ្វីដែលខាងគណៈបកសង្គ្រោះជាតិលោកបានប្រើពីមួយគឺថាដូមេឃុំបំរើបាក់ដាក់មេឃុំបំរើរាជតើអាចទៅរួចទេបាទអឺដូមេឃុំបំរើបាក់ដាក់មេឃុំបំរើរាជតលតែយើងដូច្បាប់បោះឆ្នោតបានន័យថាច្បាប់បោះឆ្នោតឃុំសង្កាត់ហ្នឹងតលតែមិនអោយឈោជាបញ្ជីបាក់បានន័យថាបោះឆ្នោតជាឯកតនាមហើយមិនមែនតែឯកតនាមក្នុងនៃបកទៀតគឺឯកតនាមហើយមិនអោយមានបកទៀតហ្នឹងគឺអាចទៅរួចអញ្ចឹងអ្វីដែលគណៈបកសម្ពោធជាតិបានលើកឡើងនេះជាគោលនយោបាយមួយល្អដែរប៉ុន្តែខ្ញុំមិនទាន់ឃើញរូបមន្តដែលបង្ហាញថាជាឆន្ទៈពិតទេលើកលែងគាត់អាចបង្ហាញរូបមន្តមួយដែលអាចថាធ្វើអញ្ចឹងទៅកើតហ្នឹងក៏អាចជាមូលដ្ឋានមួយដែរទី2តើតោងរឿងថាវិការទៅឃុំសង្កាត់អញ្ចឹងដែរតលតែមានច្បាប់មួយដែលចែងថាថាវិការឃុំសង្កាត់គឺថាវិការស្វ័យយ័តបានន័យថាឃុំសង្កាត់ក៏អាចប្រមូលថាវិការពន្ធដល់ខ្លួនឯងហើយនឹងចាយកំណត់ការចាយវាដល់ខ្លួនឯងទើបជាការពង្រឹងអំណាចឃុំសង្កាត់ប៉ុន្តែគោលនយោបាយរបស់គណៈបក្សសង្គ្រោះជាតិនៅតែជាគោលនយោបាយថ្នាក់ជាតិចេញពីថ្នាក់ជាតិដដែលគឺបកជាតិបកថ្នាក់ជាតិដដែលជាអ្នកកំណត់អញ្ចឹងមិនទាន់ជាក់លាក់ទេបាទបាទសូមអរគុណលោកវីរៈដែលចូលរួមជាវាគ្មិនប្រចាំខែរបស់ Hello VOA ឥឡូវយើងមកដល់ទីបញ្ចប់ហើយយើងនឹងជួបគ្នានៅខែក្រោយបាទសូមជម្រាបលាលោកបាទបាទសូមអរគុណបាទអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកថ្ងៃស្អែកពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នករងចាំស្ដាប់ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកភីសុភីដាសូមជូនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលោកសុភីដាបាទសូមអរគុណលក្ខិណាយុទ្ធជនសេរីដែលគាំទ្រដោយសហរដ្ឋអាមេរិកបានដណ្ដើមកាន់កាប់ផ្លូវចម្បងតែមួយគត់ដែលភ្ជាប់ទីក្រុងរ៉ាកាដែលជារដ្ឋធានីកាន់កាប់ដោយពួកជ្រុលនិយមក្រុមរដ្ឋអ៊ីស្លាមនិងបានដណ្ដើមកាន់កាប់ខេត្តឌីអេសូដែលជាខេត្តមួយដែលមួយផ្នែកគ្រប់គ្រងដោយពួកជ្រុលនិយមក្រុមរដ្ឋអ៊ីស្លាមអង្គការ Syrian Observatory for Human Rights ដែលមានមូលដ្ឋាននៅក្នុងចក្រភពអង់គ្លេសបានបញ្ជាក់ថាកងកម្លាំងប្រជាធិបតេយ្យសេរីបានកាត់ផ្តាច់ផ្លូវនោះនៅថ្ងៃច័ន្ទនេះយុទ្ធជនកងកម្លាំងប្រជាធិបតេយ្យសេរីបានធ្វើការវាយប្រហារឡើងវិញដើម្បីដណ្ដើមកាន់កាប់ទីក្រុងរ៉ាកានេះកាលពីថ្ងៃអាទិត្យម្សិលមិញបន្ទាប់ពីបានផ្អាកអស់រយៈពេលមួយសប្តាហ៍កន្លងមកយុទ្ធសាស្ត្ររបស់ពួកគេគឺកាត់ផ្តាច់ទីក្រុងរ៉ាកាពីខេត្តដេអេសូនៅភាគខាងកើតប្រទេសសេរី
និងដណ្ដើមកាន់កាប់ទឹកដីបន្ថែមទៀតនៅតាមដងទន្លេ Euphrates ដែលជាផ្លូវទៅកាន់ទីក្រុង Raqqa មន្ត្រីរដ្ឋាភិបាលប៉ាគីស្ថាននិយាយថាការវាយប្រហារមួយយប់ដោយភេរវកម្មឆ្លងព្រំដែនពីប្រទេសអាហ្វហ្គានីស្ថានបានសម្លាប់ទាហានយ៉ាងតិច6នាក់ហើយបានអំពាវនាវជាថ្មីឲ្យរដ្ឋាភិបាលក្រុងកាប៊ុលពង្រឹងសន្តិសុខនៅខាងព្រំដែនអាហ្វហ្គានីស្ថានដែលមានចន្លោះប្រហោងច្រើនសេចក្តីប្រកាសរបស់យោធាបានបញ្ជាក់នៅថ្ងៃច័ន្ទនេះថាភេរវកបានវាយប្រហារប៉ោះត្រួតពិនិត្យព្រំដែនចំនួន3នៅក្នុងស្រុករបស់កុលសម្ព័ន្ធមហាម៉ែតនៅតំបន់ជាប់នឹងខេត្តគូណាភាគខាងកើតប្រទេសអាហ្វហ្គានីស្ថានបណ្ដាលឲ្យមានទាហានស្លាប់និងរងរបួសសេចក្តីថ្លែងការណ៍នេះបន្តថាវត្តមានដែលមានប្រសិទ្ធភាពការប្រុងប្រយ័ត្នអាចវាយរុញច្រានការព្យាយាមរបស់ភេរវកសេចក្តីថ្លែងការណ៍នេះបន្ថែមទៀតថាក្រុមភេរវកយ៉ាងតិច10នាក់ក៏បានស្លាប់ក្នុងការប្រយុទ្ធគ្នានោះដែរក្រុមបំបែកខ្លួនរបស់ពួកតាលីបង់ប៉ាគីស្ថានឈ្មោះជេម៉ាទុលអារ៉ាបានបញ្ជាក់អះអាងថាខ្លួនជាអ្នកទទួលខុសត្រូវចំពោះការវាយប្រហារនេះក្រុមនេះអះអាងថាក្រុមរបស់គេតែ6នាក់ប៉ុណ្ណោះរងរបួសក្នុងការប៉ះទង្គិចគ្នានេះទោះជាយ៉ាងណាក៏ដោយក៏មិនមានប្រភពឯករាជ្យណាមួយបញ្ជាក់អំពីការអះអាងរបស់ក្រុមនេះនោះទេ The Voice of America មន្ត្រីយោធាជាន់ខ្ពស់នីហ្សេរីយ៉ាម្នាក់និយាយថាមូលហេតុនៃការទម្លាក់គ្រាប់បែករបស់យោធាដោយច្រឡំទៅលើជំរំកិច្ចចិញ្ចជនកិច្ចចិញ្ចពីផ្ទះសំបាននៅប៉ែកអេសានប្រទេសកាពីខែមករានោះគឺដោយសារការសម្របសម្រួលមិនត្រឹមត្រូវឧត្តមសេនីយ៍តូនីហ្សេរីយ៉ាលោកលីអូអ៊ីប្រាโบបានថ្លែងប្រាប់ប្រតិភូនៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលកំពុងបំពេញទស្សនកិច្ចនៅក្នុងប្រទេសនីហ្សេរីយ៉ាកាលពីថ្ងៃអាទិត្យម្សិលមិញថាការទម្លាក់គ្រាប់បែកក្នុងទីក្រុងរ៉ានកាលពីថ្ងៃទី17ខែមករាកន្លងទៅនេះដែលបណ្តាលឲ្យជនស៊ីវិលចំនួន236អ្នកស្លាប់បានបោកជីវិតនោះគឺជាកំហុសដ៏ធ្ងន់ធ្ងរមួយដែលកើតឡើងដោយសារតែព័ត៌មានមិនត្រឹមត្រូវនៅពេលមានការវាយប្រហារនោះបុគ្គលិកមនុស្សធម៌កំពុងតែចែកអំណោយស្ត្រីនិងកុមារជាច្រើនអ្នករួមទាំងបុគ្គលិកមនុស្សធម៌យ៉ាងតិច6អ្នកមកពីកាកបាទក្រហមនីសេរីយ៉ានិងកាកបាទក្រហមអន្តរជាតិផងបានស្លាប់ដោយសារការទម្លាក់គ្រាប់បែកនោះលោកឧត្តមសេនីយ៍តូលីអូអ៊ីប្រាโบថ្លែងបន្តថាលោកមិនមែនព្យាយាមនិយាយការពារកំហុសរបស់ក្រុមយោធាទេប៉ុន្តែ2ថ្ងៃក្រោយមកក្រុមបូកូហារ៉ាមពិតជាបានវាយប្រហារលើក្រុងរ៉ាននេះមែនក្រុងនេះស្ថិតនៅក្នុងរដ្ឋបូណូដែលជាចំណុចកណ្ដាលនៃសកម្មភាពបះបោររបស់ក្រុមបូកូហារ៉ាមពួកសកម្មប្រយុទ្ធជ្រុលនិយមក្រុមរដ្ឋអ៊ីស្លាមបានវាយប្រហារប៉ោះយាមព្រំដែនរបស់ប្រទេសប៉ាគីស្ថានជាច្រើននៅក្នុងតំបន់កុលសម្ព័ន្ធតាមព្រំដែនជាមួយប្រទេសអាហ្វហ្គានីស្ថានយោធាប៉ាគីស្ថានបានដឹងថ្ងៃច័ន្ទនេះថាទាហាន5នាក់និងពួកសកម្មប្រយុទ្ធ10នាក់ត្រូវបានសម្លាប់នៅក្នុងការវាយប្រហារនៅក្នុងសង្កាត់មូហ្មាត់អេเจนស៊ីដែលជាសង្កាត់កោសម្ព័ន្ធពាក់កណ្ដាលស្វាយ័តមួយនៅតាមព្រំដែនជាប់ប្រទេសអាហ្វហ្គានីស្ថានមិនមានក្រុមណាមួយចេញអះអាងទទួលខុសត្រូវចំពោះការវាយប្រហារនេះនោះទេលោកប្រធាននាយកប្រតិភូសហរដ្ឋអាមេរិក Donald Trump ត្រូវគេរំពឹងថានឹងចុះហត្ថលេខាលើបទបញ្ជាប្រធាននាយកប្រតិភូថ្មីមួយថ្ងៃច័ន្ទនេះដែលបទបញ្ជានោះនឹងផ្អាកការទទួលយកជនភៀសខ្លួននិងការរារាំងអ្នកដែលមកពីប្រទេសដែលមានប្រជាជនកាន់សាសនាអ៊ីស្លាមច្រើនជាងគេចំនួន6ប្រទេសចូលមកក្នុងទឹកដីសហរដ្ឋអាមេរិកបទបញ្ជាថ្មីនេះគឺជាច្បាប់ដែលកែប្រែរបស់បទបញ្ជាពីមុនដែលលោក Trump បានចុះហត្ថលេខាកាលពីចុងខែមករាបទបញ្ជាពីមុននោះបានហាមឃាត់ពលរដ្ឋដែលមកពីប្រទេសអ៊ីរ៉ាក់អ៊ីរ៉ង់សៀរីលីប៊ីយេម៉ែនសូម៉ាលីនិងស៊ូដង់មិនឲ្យចូលក្នុងទឹកដីសហរដ្ឋអាមេរិកជាបណ្ដោះអាសន្នប៉ុន្តែមន្ត្រីរដ្ឋាភិបាលនិយាយថាបទបញ្ជាថ្មីនេះនឹងដកប្រទេសអ៊ីរ៉ាក់ចេញពីបញ្ជីប្រទេសហាមឃាត់ទាំងនោះទីផ្សាយរបស់ VOA នៅរាត្រីនេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រ khmer.voanews.com សូមលោកអ្នកនាងរងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំនៅព្រឹកស្អែកទៀតពីម៉ោង 5 ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ 31